បាទសួស្តីអ្នកនាងអោកគ្នាបាទខ្ញុំជឿជាក់ថាអ្នកនាងអោកគ្នាបានមើលរួចបើហើយនៅទីលើក្លែងមិញបាទនេះគេហៅថាការធ្វើប្រម៉ូតឬក៏ទីលើរឿងបាទអញ្ចឹងនៅពេលដែលអ្នកនាងអាចធ្វើទាំងអស់នេះហើយអាចធ្វើបានអ្វីដែលខ្ញុំបានដាក់នេះហើយខ្ញុំជឿជាក់ថាអ្នកនាងអោកគ្នាប្រកាសជាអាចកាត់តការធ្វើទីលើរឿងប្រម៉ូតអីផ្សេងផ្សេង នឹងងាយស្រួលມັນជិះមានបញ្ហាច្រើនទេអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាបានមើលឃើញនៅខាងដើមហ្នឹងនេះគឺជាលំហាត់ប្រាច់ព្រាត់គេថា final exam ណាសម្រាប់ដាក់ឲ្យអ្នកទាំងអស់គ្នាដែលបានរៀនកាត់តវីដេអូនិងវីដេអូ graphic ជាមួយខ្ញុំបាទមានថាអ្វីដែលយើងរៀនជាច្រើនខែកន្លងមកហ្នឹងវាមានពីកន្លឹះផ្សេងៗតាមកម្មវិធីផ្សេងៗហ្នឹងហើយចុងក្រោយយើង បានជាចង្កោមអញ្ចឹងមួយបាទបានជាចង្កោមមានធ្វើដោយអ្វីដែលខ្ញុំបង្ហាញណាមួយអញ្ចឹងខ្ញុំនឹងដាក់ឲ្យអ្នកទាំងអស់គ្នាធ្វើថាតើអ្នកណាខ្លះក៏អាចធ្វើបានប្រមាណភាគរយនៃអ្វីដែលខ្ញុំបានធ្វើហ្នឹងឬក៏អាចធ្វើបានល្អជាងខ្ញុំបាទបើមានចំណុចខ្វះខាតណាមួយខ្ញុំនឹងបង្ហាញជូនបន្ថែមទៀតអ្នកដែលគាត់បន្តដល់ថាអូខាងនេះអាចចំណុចនេះ effect នេះ graphic នេះគេធ្វើចាំមិនខ្ញុំនឹងបង្ហាញបន្ថែម អញ្ចឹងខ្ញុំចង់បង្ហាញជូនអ្នកទាំងអស់គ្នាថាមុនឲ្យខ្ញុំអាចបានទីលើខ្លីនឹងមួយគឺខ្ញុំឆ្លងកាត់ច្រើនកម្មវិធីបាទវាមានដូចជា Illustrator ណាបាទ Illustrator ហ្នឹងខ្ញុំសម្រាប់គាត់បាយអសរឌីហ្សាញអសរយកទៅដាក់ក្នុង Cinema 4D ណាបាទខ្ញុំដាក់ក្នុង Cinema 4D នេះបាទក្នុង Cinema 4D យើងយកមកច្នៃអសរយើងធ្វើអសរធ្វើ animation ចាក់ texture ចាក់អីទៅយើងគូររូបគូអីទៅណាបាទ អញ្ចឹងនៅពេលដែលខ្ញុំទម្លាក់ចេញពី Cinema 4D នឹងហើយខ្ញុំចូលក្នុង After Effects បាទ After Effects គឺសំខាន់ជាងគេយើងដាក់ភ្លើងដាក់ effect ដាក់អីផ្សេងផ្សេងណាបាទអញ្ចឹងនៅក្នុងនេះវាមានខ្ញុំចងផ្សេងផ្សេងគ្នាទៀត composition វាមានអសវាមានភ្លើងវាមានអីផ្សេងផ្សេងតទៀតបាទបន្ទាប់ពីយើងទម្លាក់ចេញពីនឹងហើយគឺខ្ញុំត្រូវការ ដោយរូបនេះគឺ យើង design ពី Photoshop បាទ យើង design យើង កាត់ត រូប កាត់ ត អី យើង download ឬក៏ យើង capture ពី video មកហើយ យើង យក ទៅ ដាក់ ក្នុង Premiere ក្នុង After Effects នេះ ណា យើង ធ្វើ animation ធ្វើ អី ក្នុង After Effects បន្ទាប់ ពី យើង តម្លាក់ ពី After Effects ទាំងហើយ ណា យើង តម្លាក់ ពី After Effects ទាំងហើយ បាទ តម្លាក់ ពី After Effects ហើយ យើង ធ្វើ អី ស្អាត ហើយ អស់ គឺ យើង ចូល ក្នុង Premiere ដើម្បី យើង ទៅ បុក sound និង កាត់ plong ណា យើង កាត់ promote កាត់ អី ទៅ ណា นี่บ่านี่យើងបកសោនបាទឃើញទេបាទអញ្ចឹងនៅពេលដែលយើងធ្វើអញ្ចឹងហើយគឺរួចរាល់ហើយយើងកាត់ទៅតាមប្លង់ឲ្យទៅត្រូវព្រេងទៅអីទៅនេះបើសិនជាគេធ្វើស្តង់ណាតាមទូទួលតាមអីមែនទែនគឺគេមានថាគេមានបញ្ចូលសម្លេងបញ្ចូលអីទៀតអញ្ចឹងណាតែនេះយើងធ្វើធម្មតាខ្ញុំយកទៅសោនមកគេយកមកស្រាប់ណាបាទ ហើយរូបភាពនេះគឺខ្ញុំដោនឡូតពីអ៊ីនធឺណិតយកមកប្រើមានថាយើងយកពីប្លង់អញ្ចឹងយកមកឲ្យអ្នកទាំងអស់គ្នាកាត់តាបច្ចេកទេសអ្វីដែលខ្ញុំបានធ្វើហ្នឹងបាទអញ្ចឹងមានប៉ុណ្ណឹងហើយសម្រាប់អ្នកដែលគាត់ចិត្តចប់ហើយខ្ញុំនឹងដាក់លំហាត់នេះឲ្យគាត់ធ្វើណាបាទចាប់ផ្ដើមពីដំបូងឡើយយើងចាប់ផ្ដើមអីចាប់ផ្ដើមអីយើងយកទៅសាកមើលខ្លួនឯងអនុវត្តខ្លួនឯងថាតើបានប្រមាណភាគរយនៃការធ្វើរបស់ខ្ញ